សួស្តីប្រិយមិត្តទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ចំណារ៉ូតបាទដែលថ្ងៃនេះគឺខ្ញុំធ្វើការបាទអំពីបញ្យលអំពីពានបាទរង្វាន់ UEFA Nations League បាទដែលគ្នាយើងបាទមួយចំនួនបាទគាត់ចង់ដឹងបាទអំពីពានរង្វាន់ UEFA Nations League ហ្នឹងតើគេបង្កើតឡើងយ៉ាងដូចម្ដេចតើពានរង្វាន់ហ្នឹងគឺជាអ្វីបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងធ្វើការបាទបញ្យលខ្លះអំពីពាក់ព័ន្ធគេហៅថាបាទព័ត៌មានអំពីកីឡាបាល់ទាត់ណាបាទមុននឹងបាទចូលទៅដល់ការបញ្យលបាទគ្នាយើងកុំភ្លេចជួយបាទ Subscribe និងចុចសញ្ញារូបកណ្ដឹងផងដើម្បីទទួលបានព័ត៌មានបាទវីដេអូក្រោយៗបន្តទៀតបាទឥឡូវបាទយើងចូលទៅទស្សនាទាំងអស់គ្នាតាមពិតទៅពានរង្វាន់ UEFA Nations League គឺគេហៅថាពានជំនួសឲ្យមិត្តភាពដែលធ្វើការប្រកួតរៀងរាល់ឆ្នាំតែម្ដងរវាងប្រទេសនិងប្រទេសហើយប្រទេសដែលចូលរួមហ្នឹងគឺមានចំនួន55ប្រទេសដែលមកពីតំបន់ប៉ែអឺរ៉ុបដែលពាននេះដែរគឺគេធ្វើឡើងហ្នឹងគឺមកពីប្រាក់សុទ្ធតែម្ដងដែលមានទម្ងន់7គីឡូកន្លះនិងកម្ពស់71សង់ទីម៉ែត្របើយើងគិតពីប្រាក់រង្វាន់វិញបាទសម្រាប់ពាន UEFA Nations League បាទគឺលេខ1បាន6លានផោនរីឯលេខ2បាន4លានកន្លះផោនរីឯលេខ3បាន3លានកន្លះផោននិងលេខ4បាន2លានកន្លះផោនបាទបន្ទាប់មកយើងទៅទស្សនាបាទការចាប់តាំងបាទការជ្រើសតាំងបាទគេចែកពូមិនគេចែកពូមិនបាទយើងមកទស្សនាទាំងអស់គ្នាបាទឥឡូវមកទស្សនាការបែងចែកក្រុមវិញបាទគឺយើងឃើញថាពានរង្វាន់ UEFA Nations League នេះដែរគឺគេបែងចែកបាទជា4លីកបាទមានលីក A លីក B លីក C លីក D បាទហើយក្នុងមួយលីកហ្នឹងគឺមាន4ផតដែលគេហៅថា4ក្រុមណាបាទរីឯក្នុងមួយផតហ្នឹងគឺមាន4ក្រុមបាទអញ្ចឹងការប្រកួតលើកពានគឺគេយកតាបាទក្រុមដែលនៅក្នុងលីក A ទេបាទរីឯលីក B លីក C លីក D បាទគឺគេជំរុះបាទដូចPremier League អញ្ចឹងបាទគឺមានបាទលីកទី1លីកទី2លីកទី3អ្នកចាញ់លីកទី2បាទគឺធ្លាក់ទៅលីកទី3អ្នកចាញ់លីកទី3ធ្លាក់ទៅលីកទី4បាទអញ្ចឹងណាបាទអញ្ចឹងឥឡូវយើងមកឧទាហរណ៍សិនបាទឧទាហរណ៍ថាបាទនៅក្នុងលីក A ហ្នឹងបាទយើងគិតពីក្រុមទី1គេហៅថា Port 1ណាបាទអញ្ចឹងឧទាហរណ៍ថាយើងមើលក្នុងតារាងហ្នឹងបាទក្នុង Port A បាទPort ទី1ក្នុងលីក A បាទបើសិនជា Switzerland បានលេខ4ក្នុងតារាងហ្នឹងណាអញ្ចឹងក្រុមដែលនៅបាទ Port ទី1លីក B ដែលអ្នកដែលលីក1ហ្នឹងបាទគឺឡើងមកបាទគឺឡើងមកចូល Port ទី1របស់លីក A វិញបាទអញ្ចឹងគេជំរុះតទៅអ្នកដែលបាទលេខ4ក្នុង Port ទី1របស់លីក B ហ្នឹងបាទធ្លាក់ទៅបាទ Port ទី1របស់លីក C បាទតគ្នាអញ្ចឹងណាបាទដូចបាទ Premier League ចឹងបាទលីក1លីក2លីក3លីក4បាទតគ្នារហូតអញ្ចឹងទៅបាទគេប្រកួតគេហៅថាបាទជំរុះតគ្នាបាទតគ្នាអ្នកឡើងអ្នកដែលឈ្នះបាទក្នុងលីក D លីក1ក្នុងលីក D បាទឡើងមកបាទលេខបាទបន្តទៀតមកលីក C មកបាទក្នុងក្រុមហ្នឹងណាបាទអញ្ចឹងការប្រកួតលើកពានហ្នឹងបាទគេយកតាអ្នកនៅក្នុងលីក A គឺមានន័យថាបាទគេមានលីក A ហ្នឹងមានផតទី1ផតទី2ផតទី3ផតទី4អញ្ចឹងគេយកអ្នកដែលមានពិន្ទុខ្ពស់ជាងគេបាទក្នុងមួយផតហ្នឹងគឺឡើងទៅវគ្គ4ក្រុមចុងក្រោយមានថាអ្នកដែលមានពិន្ទុខ្ពស់យកតាលីក1ណាបាទដូចផត A អញ្ចឹងយកលេខ1អ្នកដែលមានពិន្ទុខ្ពស់ជាងគេផតទី2យកអ្នកដែលលេខបាទមានពិន្ទុខ្ពស់ជាងគេបាទឡើងមកវគ្គ4ក្រុមចុងក្រោយបាទទាំង4ផតហ្នឹងឡើងមកវគ្គ4ក្រុមចុងក្រោយបាទហើយគេប្រកួតតាមមួយជើងទេបាទជំរុះសល់ final បាទគឺលើកពានតែម្ដងបាទឥឡូវយើងមើលការប្រកួតដំណើរការប្រកួតក្នុងក្រុមម្ដងយើងតើគេបាទគិតបែបណាអញ្ចឹងណាបាទអញ្ចឹងឧទាហរណ៍ឥឡូវខ្ញុំគិតខ្ញុំឧទាហរណ៍ក្រុមទី1ចុះគឺថាឥឡូវមួយក្រុមហ្នឹងមាន4ក្រុមបាទមាន4ក្រុមអញ្ចឹងក្នុងមួយក្រុមបាទប្រកួតធ្វើម៉េចបាទឲ្យបាន6ជើងគឺមានន័យថាបាទទាត់ជាមួយនឹងប្រទេសដទៃទៀត3ប្រទេសដទៃទៀតហ្នឹងបាទឥឡូវឧទាហរណ៍ដូចអ៊ីតាលីបាទត្រូវប្រកួតជាមួយនឹងហូឡង់បាទប៉ូឡូញហើយនិងបូស្នីអញ្ចឹងត្រូវប្រកួតបាទក្នុងទឹកដីរបស់ខ្លួនមួយទឹកដីរបស់ហូឡង់មួយបាទប្រកួតជាមួយទឹកដីរបស់ខ្លួនមួយបាទប៉ូឡូញមួយបាទអញ្ចឹងក្នុងមួយប្រទេសត្រូវទាត់យ៉ាងបាច់2ជើងបាទគឺក្នុងទឹកដីនិងក្រៅទឹកដីបាទអញ្ចឹងបន្ទាប់ពីប្រកួតបាទ2ជើងហើយគឺគេមកគិតបាទបើសិនជាអ្នកឈ្នះបាទគឺបាន3ពិន្ទុបាទសម្រាប់អ្នកស្មើគឺ1ពិន្ទុបាទអ្នកចាញ់គឺ0ពិន្ទុបាទអញ្ចឹងបើសិនជាការប្រកួតគ្រប់6ជើងហើយបាទបើសិនជាពិន្ទុបាទពិន្ទុណាគេបាទស្មើគ្នាថាលេខ1លេខ2ស្មើគ្នាគឺគេគិតគ្រាប់បាល់បាទគ្រាប់បាល់សុទ្ធចូលទៅវិញទៅមកណាគេគ្រាប់បាល់គេបូកចោះស៊ីសងគ្នាលើសអាហ្នឹងគេផ្ដល់អត្ថប្រយោជន៍ឲ្យអ្នកដែលមានគ្រាប់បាល់ឈ្នះបាទអញ្ចឹងហើយក្នុងមួយក្រុមហ្នឹងគេយកតែលេខ1ទេដូចខ្ញុំនិយាយមិញអញ្ចឹងបាទគឺក្រុមទី1យកតែលេខ1ទេបាទហើយក្រុមទី2គេជំនួសចឹងដូចគ្នាបាទក្នុងមួយលីកហ្នឹងគឺមាន4ក្រុមអញ្ចឹងគេយកតែលេខ1បាទក្រុមទី1ក្រុមទី2ក្រុមទី3ក្រុមទី4បាទឡើងទៅវគ្គ final តែម្ដងsemi final 4ក្រុមចុងក្រោយហើយបាទប្រកួតទៅ final តែម្ដងបាទអញ្ចឹងការដំណើរការរបស់ក្នុងក្រុមហ្នឹងបាទគឺគេប្រកួតអញ្ចឹងឥឡូវហ្នឹងហើយយើងឃើញហើយឧទាហរណ៍ថាបាទបូស្នីបានលេខ4
បាទប៊ូស្នីលេខ4ចឹងមានថាប៊ូស្នីហ្នឹងគឺធ្លាក់អីធ្លាក់គឺចឹងត្រូវកាត់ទៅបាទក្រុមទី1នៅលេខ B វិញបាទហើយអ្នកដែលលេខ1ក្នុងក្រុម1របស់លេខ B ហ្នឹងបាទឡើងមកចំនួនតំណែងបូស្នីវិញអញ្ចឹងការប្រកួតបាទគឺគេប្រកួតបាទជំរុះទៅវិញទៅមកអញ្ចឹងបាទសម្រាប់ការប្រកួតពានរង្វាន់ UEFA Nations League ណាហ្នឹងហើយយើងឃើញនៅក្នុងតារាងនេះគឺយើងឃើញថាមាន3ជើងប៉ុន្តែមិនមែន3ជើងទេគ្រាន់យកមកឧទាហរណ៍សិនទេបាទគឺមាន6ជើងបាទគឺទាត់ទៅវិញទៅមកគឺក្នុងទឹកដីនិងក្រៅទឹកដីបាទហើយដូចខ្ញុំនិយាយមិញអញ្ចឹងបាទគឺសំបន្ទុស្មើគ្នាគឺគិតគ្រាប់បាល់បាទសម្រាប់6ជើងហ្នឹងណាបាទហ្នឹងហើយអញ្ចឹងពានរង្វាន់ UEFA Nations League បាទគឺមានតែប៉ុណ្្នឹងទេការប្រកួតរបស់ពាន UEFA Nations League បាទគឺងាយស្រួលបាទប្រកួតទេបាទសម្រាប់ដំណើរការនៃការប្រកួតណាបាទអញ្ចឹងគ្នាយើងបាទសង្ឃឹមថាបាទនឹងជួបគ្នាបាទនៅវីដេអូក្រោយៗទៀតបាទខ្ញុំនឹងធ្វើបញ្ចូលអំពីបាទគ្រប់ពានតែម្ដងបាទកុំភ្លេចបាទគ្នាយើងជួយចុចបាទ Subscribe និងដាក់សញ្ញារូបកណ្ដឹងផងបាទដើម្បីទទួលបានព័ត៌មានបាទវីដេអូបាទបន្ថែមទៀតអំពីបាទព័ត៌មានពាក់ព័ន្ធនឹងកីឡាបាល់ទាត់បាទសម្រាប់អ្នកដែលស្នេហាវិស័យបាល់ទាត់ណាបាទហើយបើចង់ដឹងកាន់ច្បាស់បាទកុំភ្លេចបាទជួយ like page បាទ and follow page ខ្ញុំផងបាទគឺដែលខ្ញុំបាទមានការ live ផ្សាយបន្តបាល់ទាត់ជារៀងរាល់ថ្ងៃតែម្ដងបាទគឺ page MC Road បាទហ្នឹងហើយអរគុណបាទច្រើនគ្នាយើងទាំងអស់គ្នាបាទយើងសង្ឃឹមថាបាទយើងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទសូមអរគុណ